អត់កែទេព្រោះចកាគាត់នេះតតពីទឹកទេហើយចំពោះស្លឹកអាជៀននេះចោះ6តង់6តង់បាទហើយមុខនេះដាក់មកជាហៀនដើម្បីឃើញតូចមួយឃើញធំអញ្ចឹងងប់ឯងតម្ចាស់ក៏ឧបត្ថម្ភកម្មវិធីគឺសមាងការមរុយាអបយាមែនមែនមិនចឹងកែអូមិនចឹងស្រីអញ្ចឹងហ៎ស្រីស្រីមែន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 ចឹងចឹងចឹងមែនមែនតែអញ្ចឹងថាឡាយកូនកន្លោះហីខ្ញុំកូនកំមុំអូប៉ដៃគេដែរអើប៉ុនគេប៉ុនគេនឹងអូបងលេងនៅស្អាតណាស់នេះអូសាច់ចាថាមួយមើលសួរតាមព្រោះមកពីណាស្រឡាញ់គ្នាមែនទេខ្ញុំមិនស្រឡាញ់គ្នាយូរហើយតែអត់ស្រឡាញ់ជាប្តីប្រពន្ធទេចឹងស្រឡាញ់ជាពូម៉ែអូចឹងហ៎ចឹងហើយថ្ងៃនេះគឺខ្ញុំបានស្វាគមន៍សមាគមយូរ៉ាគោលពួកអីឃើញកាលបាត់ស្អាតស្អាតអញ្ចឹងបងប្អូនទាំងគ្នាដែលមានបំណងរៀបការរៀបអីគឺអាចមកយកជាមួយនឹងសមាគមយូរ៉ាគោលបានហើយគាត់អាចធ្វើឲ្យក្តីសម័យអ្នកទាំងគ្នាខ្លាចជាការពិតចង់ធ្វើជាកូនកំបុងដែលស្អាតនៅក្នុងថ្ងៃមង្គលការចាំបានកាអាវដែលថ្មីថ្មីស្អាតស្អាតគំលិចជាមួយនឹងហាងយូរ៉ាគោលហើយបើចាំជើងណាចាកាអាវក៏ស្អាតផលិតផលប្រើប្រាស់លើរាងកាយក៏ល្អអីគេខ្លះបងអាចនិយាយបានទេមានសលៃជូតមកមានលេរៀបខ្លួនមានសប៊ូដុសខ្លួនថ្នាំបាត់ជាប់ហើយនឹងម៉ាស់បិទមុខអីយ៉ាមួយចាប់ហ្មងណអូស្ប៉ាមួយទៀតទៅចិត្តស្ប៉ាមួយទៀតចិត្តបងលេងបងលេងនិយាយទៅគេស្អាតធម្មជាតិហ្មងជឿអីបងលេងស្អាតនេះស្អាតអត់មានកែឆ្នៃអីគឺស្អាតអត់កែទេព្រោះចកាគាត់នេះតតពីទឹកទេហើយចំហគាត់ធ្វើ6ដងណេកនេះអើតំបងទៅកាត់ដល់ពេលមើលទៅថាអត់មានហុងស៊ុយក៏អត់កាត់ទៅវិញទាញចូលមកវិញអញ្ចឹងហើយចំពោះស្លឹកអាជៀកនេះចោះ6តង់6តង់បាទឥឡូវណាទៀតហើយមុខនេះដាក់មកជាហៀនដើម្បីឃើញតូចមួយឃើញធំអញ្ចឹងងប់ឯងប៊ូលីប្រពន្ធខ្លួនឯងអញ្ចឹងអញ្ចឹងធំធម្មជាតិឯងបងធំគាត់អត់ដៃគ្នាដៃប៉ះអញ្ចឹងអត់អីទេខ្ញុំខ្លួនឯងណាអត់អីទេអត់អីទេអត់បាក់អត់អីទេអញ្ចឹងចោះខាងនេះសួរតាមផ្លូវបងនេះម៉ែម៉ាក់ម៉ាក់ហ្នឹងម៉ែយកកាត់ដែរបាទកម្មយើងហ្នឹងកាអូបងតែជិះពាកកម្មហ៎ណាគេស្រឡាញ់បាយគេទៅពាកកម្មកម្មអញ្ចឹងចូលពាកបានទេមិននឹកក៏មាននិស័យមួយគ្នាបងថាពាកកម្មជាមួយគ្នាដែរអញ្ចឹងតែសម្រាប់ចិត្តហ្នឹងណាខ្ញុំសម្រាប់ចិត្តបើហើយថាខ្ញុំយកជាមួយនឹងតាមយូរ៉ាគូខ្ញុំសុំព្រមមកកម្មមួយគ្នាមួយគាត់ទៅហើយកម្មមិនទៅមានជើងហ្នឹងហើយថៃគេហាមងប់ហើយនេះយកជើងមកឯងចង់លុយជាងកូនកំមុំទៀតអញ្ចឹងបងខ្ញុំចង់ធ្វើសិនដល់ឡាបានអូអាកាទេបងតើបងសុំដោបើជើងចេញឲ្យឆាប់បងណាយើងអរគុណម្ចាស់ឧបត្ថម្ភកម្មវិធីយើងណាខ្ញុំសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺសមាគមមរុយាអបយាសមាគមមយូរ៉ាគោដែលឲ្យខ្ញុំមកពេញក្តីសម័យខ្លួនឯងចង់ពាក់បែជើងកែហូអូយពាក់ជើងកែវអូចាំមានតែកែវបងលិននឹងមិនសាយអីគេដោយសារបែជើងកែវនោះទេតាពាក់បែជើងកែចង់ធ្វើជាស៊ិនដេរ៉េឡាយកអីលាក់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 អញ្ចឹងមកចង់ជិះឡានលពើអញ្ចឹងហើយបងលិនមានអារម្មណ៍ខកបំណងដែលជឿរឿងយកគាត់ជាប្តីតែមិនថតតទៅកាន់